សួស្តីអ្នកទាំងអស់គ្នានេះគឺជាម៉ូតូ Yamaha R1 2019គឺនៅក្នុងកញ្ចក់មកអ្នកទាំងអស់គ្នាហើយម៉ូតូនេះគឺមិនមែននៅស្រុកខ្មែរទេអ្នកទាំងអស់គ្នាគឺនៅក្នុងប្រទេសជប៉ុនអ្នកទាំងអស់គ្នាមើលទៅ Yamaha R1 2019ម៉ូតូនេះដឹងអាម៉េចមកទេគាត់ថាគេទឹកតែធ្វើវាយកមកដាក់កញ្ចក់ហ្នឹងគេទៅអត់សូវដឹងអីច្រើនអ្នកនរគ្នាដោយសារនៅក្នុងប្រទេសគេអញ្ចឹងក៏វាពិបាកហើយវីដេអូហ្នឹងថតឲ្យបានទឹកបីយកមកបញ្ចូលសេរីអ្នកនរគ្នាដោយសារនៅស្រុកគេបាទរូបរាងរបស់វាពីក្រោយគឺតាមខ្ញុំមើលទៅគឺស្តៀង Kawasaki A2R ដែរអ្នកនរគ្នាហើយបើកង់វិញគឺធំមែនទេហើយដល់ពេលថតហ្នឹងគឺរៀងខុសបច្ចេកទេសតិចអ្នកនរគ្នាដោយសារនៅស្រុកគេបាទគឺយើងវាពិបាកដែរនៅក្នុងការធ្វើវីដេអូថតវីដេអូអញ្ចឹងគាត់ថាបានថតចែកជូនអ្នកនរគ្នាហើយចំណែកកង់របស់វាវិញគឺអត់ឡងស្រិលអ្នកនរគ្នាហើយធំជាងកង់ឡានមែនទេអ្នកនរគ្នាមើលនៅក្នុងទូរស័ព្ទអញ្ចឹងអត់ដឹងទេគឺធំមែនទេសបកកង់វាអាចប៉ុនកង់ឡាន1តោនកន្លះឲ្យ2ហ្នឹងมันបានស្មើហើយអ្នកនរគ្នាមើលទៅYamaha R1 2019អ្នកនរគ្នាហើយនៅក្នុងកញ្ចក់បាទហើយកញ្ចក់នេះបើយើងមើលនៅផ្នែកផ្ទាល់គឺអត់វាអត់ញាក់ទេតែបើយើងថតអញ្ចឹងគឺវាញាក់ខ្ញុំមិនដឹងថាម៉េចដែរក៏កាមេរ៉ាថ្លៃមិនក៏វានៅតែថតញាក់ដែរអ្នកនរគ្នាGoPro មិនក៏ដែរក៏នៅតែថតទៅញាក់ដែរថតទៅវារៀងញាក់បើយើងមើលពីចង្ងាយអត់អីទេអ្នកនរគ្នាមើលទៅហើយបើយើងនៅមើលផ្នែកទទេគឺអត់មានបញ្ហាអីទេហើយម៉ូតូនេះគឺPiston 4 គ្រាប់អ្នកនរគ្នាគាត់ថាមិនដឹងអាម៉េចមកទេយើងបានតែត្រឹម10000លេខអ្នកនរគ្នាដោយសារគេដាក់ក្នុងកញ្ចក់តាំងអញ្ចឹងយើងបានតែ10000ទេអ្នកនរគ្នាមើលទៅគឺវាញាក់មែនទេមិនដឹងថាមូលហេតុអីទេកញ្ចក់ហ្នឹងកាមេរ៉ាថ្លៃមិនក៏ដោយអ្នកនរគ្នាថតទៅញាក់អញ្ចឹងហ្មងម៉ូតូនេះគេអត់ទាន់ចេញលក់ជាផ្លូវការទេគឺគេដាក់តាំងសិននៅក្នុងប្រទេសជប៉ុនអ្នកនរគ្នាស្រុកខ្មែរយើងដឹងថ្ងៃណាគេយកមកទេតោគេអត់ទាន់ធ្វើឲ្យមិនដឹងដែរអ្នកនរគ្នាហើយសង្ឃឹមថាអ្នកនរចូលចិត្តបាទនៅđâyលេខវា2019ហ្នឹងអក្សរជប៉ុនគឺអត់ចេះអានទេអ្នកនរគ្នាបានដឹងថាវា R1 ហើយថតហ្នឹងក៏រៀងខុសបច្ចេកទេសរឿងញ៉ៃញ៉ៃតិចខ្ញុំសង្ឃឹមថាអ្នកនរគ្នាអត់ប្រកាន់ទេបាទហើយខ្ញុំនឹងខំប្រឹងធ្វើវីដេអូអ្នកនរគ្នាមើលទៀតហើយវីដេអូនេះគឺបានតែមករូបរាងប៉ុណ្ណឹងទេអ្នកនរគ្នាអើយហើយកម្លាំងរបស់វាគឺ1000cc ជាងទៀតហ្នឹងមិន 1000cc ទេណាអ្នកនរគ្នាវាធ្វើដូចខុសពីមុនមិនដឹងដែរហើយធំមែនទែនម៉ូតូនេះទៅពេលមើលចិត្តទៅគឺធំមែនទែនជើងខ្ញុំអីថាជាមិនដល់ទេណាអ្នកនរគ្នាអើយR1 អី R6 អីជើងខ្ញុំមកដល់ដីផងនេះ R1 2019បាទហើយអញ្ចឹងវីដេអូអ្នកនរគ្នាគឺមានតែប៉ុណ្្នឹងទេចូលចិត្តបាទអ្នកនរគ្នាជួយចុច Subscribe ចុច Like មួយបាទជួបគ្នាវីដេអូក្រោយទៀត